បាទសូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសូមអរគុណដែរខ្ញុំមានអត្ថបទព័ត៌មានមួយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាការក្រាក់តែម្ដងមកកកាមួយនេះកប់តែម្ដងព្រមមានវត្តមានសត្វតែតារាល្បីល្បីប្រចាំប្រទេសកម្ពុជាមកបង្អួតសម្រាប់គ្នាពីបាទពិតជាស្អាតស្អាតខ្លាំងណាស់បាទមុនបងប្អូនចូលតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribeឡាននឹងសេដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី channel របស់ច្បាតកាលពីកន្លងនេះមានព័ត៌មានជាច្រើនបានចុះផ្សាយយ៉ាងប្រពៃតទៅតងទៅនឹងលោកប៊ុនរតនាដែលជាអ្នកដឹកនាំបទចម្រៀងនិងជាម្ចាស់ឃ្លាំងរថយន្តបាទរួមជាមួយគូស្នេហ៍តារាសម្តែងកញ្ញាលីឈីដល់ថ្ងៃនេះពួកគេទាំងពីររូបបានកាន់ណៃគ្នាចូលរួមការហើយបន្ទាប់ពីមានការចាំយ៉ាងអន្តរសាអនុបាទអឺតាបានមានការក្រុងទុកបន្ទាប់ពីបានភ្ជាប់ពាក្យការពីដើមខែតុលាកន្លងទៅនេះលោកប៊ុនរតនាជាមួយនឹងគូដំណឹងបានដឹកដែរគ្នាចូលរួមការហើយនៅថ្ងៃទី5ខែឧសភាឆ្នាំ2019នេះបាទនៅឌឺមេមៀសេនធ័របាទសានសុកអាគីសេនឹងដេយ៉ាងអធិកអធមដោយនឹងមានការចូលរួមទាំងសិល្បករនិងមានមុខមានមាត់នៅក្នុងសង្គមជាច្រើនបាទតារាសម្ដែងរូបសាស្ត្រលីឈីបានរៀបចំយ៉ាងអធិភាពក្នុងពិធីមង្គលការរបស់ខ្លួនជាមួយស្វាមីទាំងសំអាងការនិងការរៀបចំដេកនានាគឺពិតជាមានភាពល្អប្រណិតតែម្ដងក្នុងនោះបាទដាស់ក៏មានការអញ្ជើញចូលរួមពីតារាសិល្បៈក្នុងវិថីសិល្បៈជាច្រើនដូចជាលោកជីដេវីតបាទរ៉ាបេសកុនធេរីយូមួយមារ៉ារតនពិសីបាទសានផនិតគូម៉ាសុករិសាកុលដាវីលាក់បាទគួរបញ្ជាក់ផងណាក្នុងកម្មវិធីមង្គលការកាំងលើងនេះដែលមានការចូលរួមសហការរៀបចំពីក្រុមហ៊ុនចំនួន7មានដូចជាសមាគមការប៉ារឌីក្រុមហ៊ុន Audicur បាទ Flavey ក្រុមហ៊ុន TT Tech បាទវិធីពិធីការឈូកប្រណិតបាទ Mi Fan Band ក្រុមហ៊ុន Bass បានព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមគោរពលា